Niang Kai Owens កើត នៅ ខេត្ត Anhui ប្រទេស ចិន ហើយ ត្រូវ បាន ប្តី ប្រពន្ធ អាមេរិកាំង នៅ រដ្ឋ Colorado សុំ យក មក ចិញ្ចឹម ពេល នាង ទើប អាយុ 16 ខែ នាង ថា I'm extremely lucky to be adopted by my parents that I have now and that they love me. ខ្ញុំសំណាងណាស់ដែលត្រូវបានឪពុកម្ដាយសព្វថ្ងៃយកមកចិញ្ចឹមពួកគាត់ចូលចិត្តស្គីបើពួកគាត់មិនយកខ្ញុំមកចិញ្ចឹមទេខ្ញុំប្រហែលជាមិនអាចមកអាមេរិកទេខ្ញុំប្រហែលជាពលរដ្ឋចិនធម្មតាបើអ្នកផ្សេងយកខ្ញុំមកចិញ្ចឹមខ្ញុំអាចមានជីវិតផ្សេងនាងខៃពូកែជិះស្គីតាំងពីតូចឥឡូវកញ្ញាអាយុ17ឆ្នាំនេះជាប់លំដាប់ថ្នាក់លេខ9ក្នុងពិភពលោកផ្នែកជិះស្គីក្នុងលេខរៀងរបស់សហព័ន្ធកីឡាស្គីអន្តរជាតិនាងថា I just love mobile skiing and I love the training ខ្ញុំចូលចិត្តជិះស្គីសេរីចូលចិត្តហ្វឹកហាត់និងសប្បាយខ្លាំងជាកីឡាករអាជីពខ្ញុំចូលចិត្តអាជីពខ្ញុំណាស់ខ្ញុំគិតថាការប្រឹងប្រែងរបស់ខ្ញុំឲ្យកាន់តែប្រសើរឡើងរាល់ថ្ងៃបានជួយខ្ញុំច្រើនណាស់ឪពុកម្ដាយនាងគាំទ្រនាងខ្លាំងណាស They have just supported my passions. Competitive mobile skiing has always been self-driven. ពួកគាត់គាំទ្រការប្រណាំងស្គីរបស់ខ្ញុំខ្ញុំតែងប្រឹងប្រែងខ្ញុំជួយចិត្តប្រកួតណាស់ពួកគាត់គាំទ្រខ្ញុំជានិច្ចនាងខៃខុសពីអៃលីនគូអ្នកជិះស្គីកើតនៅរដ្ឋកាលីហ្វ័រញ៉ាមានឪពុកអាមេរិកាំងនិងម្ដាយចិននាងអៃលីនសម្រេចចិត្តតំណាងប្រទេសចិនដោយសារគេដំណើរនាងនាងខៃសម្រេចចិត្តផ្សេងវិញ I'm very proud to represent the United States because ខ្ញុំមានមោទនភាពតំណាងឲ្យសហរដ្ឋអាមេរិកព្រោះខ្ញុំធំដឹងក្តីនៅទីនេះហើយខ្ញុំចាត់ទុកថានេះជាផ្ទះខ្ញុំខ្ញុំគិតថាការអាចប្រកួតក្នុងកីឡាអូឡាំពិកជាសមិទ្ធផលអស្ចារ្យមួយខ្ញុំគិតថាអ្វីដែលសំខាន់គឺឲ្យតអ្នកមានមោទនភាពចំពោះប្រទេសដែលអ្នកតំណាងពីរដ្ឋធានី Washington ខ្ញុំពុយរិស័យ VOA